ចាំបងមានជាបែកកតុននៅក្នុងបេះដូងហើយទេណាបងមានបន្តែមានមួយរៀងច្រើនដែរអាយ៉ាបងអឺហូកេអូខេចាចោះស្រីស្អាតអូថ្ងៃនេះស្រស់ស្អាតមែនតើចាមានជាមួយនឹងឈុតបកខៀវជាមួយនឹងក្របគេហៅក្របពេជ្រភ្លេកភ្លេកតែម្ដងយ៉ាងម៉េចដែរសម្រាប់កម្មវិធីថ្ងៃនេះមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរ ແນ່ນິເອັກໄຊເຕດແມ່ນແຕ່ນເພາະຈອງດັ່ງຖ້າແນ່ນາຊິມາຈາກເຊລີເພຈຫຍັງຊ្នាំນີ້ວ້າຈັ່ງມີຫນ້າແກ່ໃນក្នុងແພດດົງຫນືສອກຄືຍົ້ມອັນຍາຄືຈັ່ງຖືມີຊອນຕິດໂອ້ຈັ່ງສອກຄືເນາະແຕ່ຈອງສູ້ໆພາມີ 1 ໄປພູສອກຄືຢູ່ໃຫ້ຈັ່ງຖືຕະມາຊັບພອດພວກແມ່ອີ່ຈັ່ງແມ່ນບານເຄີຍສະມັດທະພິບພາມີຄືປະກາຕັ້ງໄປຕະບົງດາໄປຍັງເຄີຍກອດໂຈລວມກັບປະເທດຈັ່ງຄຳຖ້າສັງຄົມຖ້າກອດຕະໂຕບານເຊລີເພຊໍ ចង់ប្រាប់ស្ពយបន្តិចចោះដោយសារតែម្សិលមិញបានមើលពួកគាត់សំគឺពួកគាត់ពិតជាដាក់អស់កម្លាំងកាយចិត្តហ្មងអញ្ចឹងតិចទៀតយើងនឹងបានទស្សនាជាមួយនឹងការសម្ដែងរបស់ពួកគាត់តតែម្ដងអញ្ចឹងអរំខានអ្នកទឹកបីទេអញ្ចឹងចូលក្នុងហលបានចាតិចទៀតជួបគ្នាចាអរគុណហ្មងអរគុណច្រើនបាទអរគុណឥឡូវនេះជម្រាបសួរទៅដល់បងប្រុសបងស្រីក៏ដូចជាប្រុសកម្មវិធីមួយដែលបណ្ដុះបណ្ដា នៅសមត្ថភាពរបស់បងប្អូនជំនាន់ក្រោយឲ្យគាត់ខ្លាយខ្លួនជាតារាមួយដែលមានសមត្ថភាពពេញលេញពិតប្រាកដអូយអរគុណច្រើនហ្មងចុះបងស្រីវិញការពីរដូវកាលមុនគឺបងជាគណៈកម្មការកិត្តិយសត្រូវហ៎បងចុះតេតងរដូវកាលនេះមានបងមានបានទស្សនាឲ្យចាប់អារម្មណ៍ជាមួយនឹងវគ្គណាជាងគេអត់ចាអរប្រកាសណាគឺខ្ញុំស្លាញ់ក្រុមវគ្គតែម្ដងពីការកម្មការធ្វើរទស្សនាគឺជាកម្មវិធីដ៏ល្បីនៅក្នុងប្រទេសកម្ពុជាដូច្នេះហើយគឺមើលអត់ អូខេចុះមានជាបែកកតុនក្នុងបេះដូងនៅមានគឺ6រូបនឹងតែម្ដងចា៎តែសារតែគាត់សិតតែប្រកែប្រកាសថាគាត់ខំប្រឹងប្រែងក្នុងថ្ងៃនេះក៏ជួនពលគាត់ធ្វើបានល្អគ្រប់គ្រប់គ្នាអូខេអរគុណច្រើនបងស្រីចឹងតិចតិចនឹងចូលគ្នានៅក្នុងកម្មវិធីតែម្ដងណាអរំខានយូទេចា៎អរគុណច្រើន បាទអរគុណចឹងឥឡូវនេះយើងជម្រាបសួរទៅដល់ស្រីស្អាតទាំងពីររូបបាទអញ្ចឹងឥឡូវនេះយើងកាត់ៗខ្លីៗតែម្ដងទៅមានពាក្យពេចន៍អីជូនពរទៅកាន់ទៅដល់បេក្ខជន Final ទាំង 6 រូបបាទសូមក្រុមជើញអូនខ្ញុំគាត់ចង់ប្រាប់ឲ្យគាត់ព្យាយាមអស់ពីសមត្ថភាពយីតើទោះលទ្ធផលមិនក៏ដោយព្យាយាមអស់ពីសមត្ថភាពយើងអត់មានអារម្មណ៍ថាស្ដាយក្រោយនៅពេលដែលយើងដឹងលទ្ធផលយីខ្ញុំដូចលីលីដែរឲ្យតែគាត់ព្យាយាមអស់ពីសមត្ថភាពគឺគាត់អត់មានអីស្ដាយក្រោយទេព្រោះគាត់ព្យាយាមអស់ឲ្យបង ចឹងចង់ឲ្យគាត់សູ້ៗទាំងអស់គ្នាអរគុណច្រើនអរគុណចឹងអូនតាពេលអាចអនុញ្ញាតសម្រាប់បានបាទជួបជាមួយនឹងវត្តមានរបស់អាចជាតទៀតបាទឃើញថាវត្តមានរបស់បបកញ្ញាអស់ច្រើនកកកមែនតើបាទចឹងឥឡូវនេះទុកទុនទីជូនទៅដល់រ៉ាត់វិញម្ដងហើយនឹងទីមបាទសួស្ដីបង អូជម្រាបសួរស្រីសារបស់យើងទាំងពីរឌួងចាវ៉ាវសម្លៀកបំពាក់កាយនេះ គឺអស់ចាមែនតើយ៉ាងម៉េចដែរឥឡូវសួរចំណាប់អារម្មណ៍តែម្ដងតេតងទៅនឹងកម្មវិធីរថទូរទស្សន៍រដូវកាលទី3ហើយឥឡូវសួរបងស្រីមុនចាសម្រាប់នាងខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងមែនតើបានចូលរួមក្នុងកម្មវិធីរថទូរទស្សន៍វគ្គ Final Show នេះបងចាសកញ្ញាវិញយ៉ាងម៉េចដែរជាមួយនឹងកម្មវិធីរបស់យើងខ្ញុំពិតជាមានអារម្មណ៍ថាមានកិត្តិយសយ៉ាងខ្លាំងដែលបានចូលមក ចូលរួមថ្ងៃប្រិយប្រតរបស់រដ្ឋធុរស្តាហើយខ្ញុំក៏ធ្លាប់ជាគណៈកម្មការនៅថ្ងៃដែលគាត់ប្រកួតប្រជែងនៅ Fashion Show វ៉ាចឹងថ្ងៃនេះត្រៀមនៅចំណាប់អារម្មណ៍តាមទស្សនាជាមួយនៅ Fashion របស់គាត់ថ្ងៃនេះព្រោះថាខ្ញុំ spoil តិចចោះម្សិលមិញឃើញគូថាកប់សេរីតែម្ដងចាជឿជាក់បងជឿជាក់លើរដ្ឋធុរស្តាអត់ដែរខំដងឯងរៀងរាល់ឆ្នាំតែម្ដងចាចាំមានជាបេក្ខជននៅក្នុងបេះដូងហើយឬនៅ សម្រាប់ខ្ញុំដែលថាតើយើងគឺជាអ្នកប្រកួតដូចគ្នាអញ្ចឹងយើងយករំអ្នកប្រកួតដូចគ្នាចាថាពួកគាត់មិនថាជានៅលេខរៀងទីប៉ុន្មានគាត់សិតតែត្រូវការអ្នកគ្រប់គ្រងនិងសុផុតឲ្យកម្លាំងចិត្តគាត់អញ្ចឹងគឺខ្ញុំសូមគ្រប់គ្រងទាំងអស់គ្នាជាកម្លាំងចិត្តទៅឲ្យពួកគាត់ទាំងអស់គ្នាចាចុះបងស្រីវិញមានជាពាក្យពេចន៍ផ្ដល់កម្លាំងចិត្តទៅដល់បេក្ខជនទាំង6រូបរបស់យើងថ្ងៃនេះទេខាងណាក៏បានដែរអត់អី យាយតើខ្ញុំមានតែពាក្យថាជូនពរឲ្យពួកគាត់សំណាងល្អទាំងអស់គ្នាបងតោះបីជាការប្រកួតតែមានចាញ់មានឈ្នះអញ្ចឹងតោះបីយើងចាញ់តោះបីយើងឈ្នះក៏ត្រូវតាព្យាយាមអស់ពីសមត្ថភាពហើយទទួលយកបទពិសោធន៍ថ្មីថ្មីបងអូខេអរគុណច្រើនចាចាំបន្តិចទៀតយើងជួបគ្នាក្នុងកម្មវិធីតែម្ដងណាអីសម្រាប់បាទអរគុណអរគុណច្រើនចា